Bismillahirrahmanirrahim. Alhamdulillah. Alhamdulillahillazi arsala ilaina rasulan mubasyyiran wa nadhira wa da'iyan ila Allahi bi'iznihi wa sirajan munira. Wa asyhadu an la ilaha illallah wahdahu la syarikalah. Wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma salli wa sallim wa barik ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Pemuda Islam jemaah kita Metrai. Nak knong merian របស់ យើង ថ្ងៃ នេះ ខ្ញុំ សូម រំលឹក បន្ត អំពី ទម្រង់ នៃ ការ ដាក់ លក្ខណ្ឌ របស់ បរិះ និង ស្ត្រី ដែល នឹង រៀប ការ ជាមួយ គ្នា ខ្លាយ ទៅ ជា ប្រិយ ប្រពន្ធ ຈຶ່ງແນັກຕຶກປີມີສິດໃນການដាក់ລັກຂັນດໍລາບນາລັກຂັນນັ້ນມັນໂຕຍປີຈະບັບຂອງສາສະໜາອິດສະລາມເດນໍຄົນອຸທິຫໍບັນຕໍອຸລະມາບານເລືອກຫຼັງຖ້າປະຊັນບາບໍລິມະເນມາໂຈສະໃດດັ່ງສະຕຣີຫຼືກໍສະໃດດັ່ງກົນສະໃດຂອງບໍລິມະເນຕິດກໍປະໄຕກົນສະໃດຫຼືກໍວາລີນຸກໍບານລັກຫນັກລັກຂັນຖ້າ ខ្ញុំរៀបការកូនស្រីរបស់ខ្ញុំឲ្យអ្នកក៏ប៉ុន្តែសូមលក្ខខណ្ឌម្យ៉ាងគឺមិនត្រូវយកនាងចេញពីផ្ទះរបស់ខ្ញុំទេមានន័យថាឲ្យនាងរស់នៅក្នុងផ្ទះរបស់ខ្ញុំជាជាឪពុកម្ដាយនេះមានរស់នៅជាកូនគ្រួសាររបស់ខ្ញុំរហូតឬក៏ដាក់លក្ខខណ្ឌពីសមាជិកខាងស្រីឬក៏វលីខាងស្រីថាមិនអនុញ្ញាត ឬក៏មិនត្រូវនាំខ្ញុំចេញពីប្រទេសរបស់ខ្ញុំទេក្នុងករណីនេះសួរថាលក្ខខណ្ឌនេះគឺដាក់បានឬក៏អត់ក្នុងករណីនេះអូឡាម៉ាបានលើកឡើងថាអាចដាក់បានមិនខុសទេពីព្រោះដោយតែយើងលើកឡើងមេរៀនខាងដើមថាពេលនេះអ្នកដែលទទួលយកលក្ខខណ្ឌនេះគឺបរិសុទ្ធដែលគាត់មានសិទ្ធិ ក្នុងការសម្រេចថាតើគាត់ត្រូវទម្លាក់សិទ្ធិរបស់គាត់ដែលគាត់អាចយកគ្រួសាររបស់គាត់ទៅកន្លែងផ្សេងទៅរស់នៅកន្លែងផ្សេងតែគាត់ទម្លាក់សិទ្ធិនេះឬក៏គាត់ព្រមថាមិនបាច់យកគ្រួសាររបស់គាត់ចេញពីប្រទេសទេបើមិនទេគាត់ព្រមទម្លាក់នៅសិទ្ធិនេះមានន័យថាជាការសម្រេចរបស់គាត់ដែលអូឡាម៉ាលើកឡើងថាវាមិនមានបញ្ហាអ្វីនោះទេនេះជារូបភាពមួយចំនួនទៀតដោយដែលអូឡាម៉ាបានលើកឡើង មានការលើកឡើងផងដែរថាប្រសិនបើស្ត្រីជាប្រពន្ធនោះដែលអាចនឹងខ្លាចនឹងជាប្រពន្ធនោះគាត់បានលក្ខខណ្ឌថាប្រាក់បណ្ណាការរបស់ខ្ញុំខ្ញុំសូមទៀងទាននៅរូបិយប័ណ្ណណាមួយដែលគាត់កំណត់ចង់បានឧទាហរណ៍ថាជាដុល្លារឬក៏ជាលុយរៀលឬក៏ជារូបិយប័ណ្ណណាមួយដែលគាត់គិតឃើញថាគាត់សម្រេចចិត្តថាខ្ញុំត្រូវតែរត់យករូបិយប័ណ្ណនេះ ជាមហាជាប្រាក់បណ្ណាការរបស់ខ្ញុំអញ្ចឹងក្នុងករណីនេះមានន័យថាដាក់បានអត់មានអីខុសទេអត់មានអីមួយដែលត្រូវច្បាប់បានច្បាប់ហាមឃាត់នោះទេដោយសារអីដោយសារវាជាជំរើសមួយដែលគាត់អាចថាគាត់មានបំណងអីមួយដែលគាត់ត្រូវការលុយកាក់នៅប្រភេទហ្នឹងគឺតាមចំណងរបស់គាត់អានេះគឺអត់ខុសអីទេដូច្នេះដែរដែលគាត់តម្រូវថាប្រាក់បណ្ណាការរបស់ខ្ញុំគឺមហារបស់ខ្ញុំនេះគឺត្រូវតែជាមាស ឬក៏ជាប្រាក់ឬក៏ជាអ្វីមួយផ្សេងដែរគាត់ចង់បានព្រោះអ្នកខ្លះគាត់ដាក់ថាប្រាក់បណ្ណាការរបស់គាត់ជាសម្ភារៈប្រើប្រាស់ឬក៏ជាផ្ទះសម្បែងដែលគាត់អាស្រ័យទៅលើគាត់ចង់បានហើយមានការឯកភាពនេះអានឹងអត់ខុសទេរហូតដល់អូឡាម៉ាបានលើកឡើងទៀតថាប្រាក់បណ្ណាការរបស់គាត់គាត់សុំតែប៉ុណ្្នេះទេឧទាហរណ៍បានឯកភាពគ្នាថា គិតជាលុយដុល្លារចុះថាឯកភាពគ្នាថាព្រមឲ្យប្រាក់បណ្ណាការគឺ1000ដុល្លារតែស្ត្រីនឹងគឺគាត់គិតយោគយល់ឬក៏គេហៅថាគិតវែងឆ្ងាយដែលគាត់គិតថាដើម្បីកុំឲ្យប្រាក់បណ្ណាការរបស់គាត់នេះវាខុសអំពីប្អូនស្រីរបស់គាត់ឬបងស្រីរបស់គាត់ដែលរៀបការទៅហើយគេគាត់ថាអត់ទេគាត់សុំយកតែ500ដុល្លារទេទោះបីណៃឲ្យប្រមាណក៏ដោយ ຈັ່ງក្នុងករណីដែលគាត់សុំតែ500ដុល្លារហើយបើខាងប្រុសឲ្យរហូតដល់ប្រពន្ធគឺត្រូវតែបំពេញលុយនេះទៅវិញនេះបើសិនជាវាមានបញ្ហានេះគឺការសម្រេចចិត្តរបស់ស្ត្រីព្រោះប្រាក់បណ្ណាការនេះប្រាក់មហានេះយើងនឹងហៅថាវាជា
ប្រាក់ដែលដូរទៅនឹងខ្លួនប្រាណរបស់ស្ត្រីដែលគាត់ខំថែរក្សាសម្រាប់គ្រួសាររបស់គាត់ផ្ទុយទៅវិញប្រសិនបានិយាយគ្នាហើយថាប្រាក់បណ្ណការខាងប្រុសគាត់មានលទ្ធភាពជួលប៉ុណ្ណិចឧទាហរណ៍ប៉ុន្តែស្ត្រីភេទគាត់អាចដាក់លក្ខខណ្ឌមួយថាការឯកភាពនេះប៉ុណ្ណិចប៉ុន្តែបើក្រោយពីការរៀបការហើយឧទាហរណ៍បានមួយខែឬក៏ពីរខែឬក៏បីខែខ្ញុំសុំមិនថែប៉ុណ្ណិចទៀតឧទាហរណ៍ ក្នុងករណីនេះគឺដាក់បានអត់មានអីខុសទេដោយសារវាអត់មានពាក់ព័ន្ធទៅនឹងផ្លូវច្បាប់ណាក្រៅពីសិទ្ធិសម្រេចរបស់បុរសជាប្តីក្នុងពេលដែលគេបន្ថែមប្រាក់បណ្ណការនេះថាតើគាត់រត់រួយឬក៏អត់គាត់អាចដឹងលទ្ធភាពរបស់គាត់ឬក៏ក្នុងពេលដែលស្ត្រីគាត់មិនទៀមទាយកច្រើនទៅអ្វីដែលបុរសចង់ឲ្យអញ្ចឹងវាជារឿងមួយដែលងាយស្រួលជារឿងមួយដែលងាយស្រួលកាលណាបត់ថយប៉ុន្តែអាបង្កើនគឺសម្រេចចិត្តទៅលើបុរសនោះបុរសជាប្តីន
ចំណុចកន្លងមកនេះដែលអ៊ូឡាម៉ាបានលើកឡើងទី1គឺប្រសិនបើការទៀងទាក្នុងការរៀបអភិវិពីជាមួយកូនស្ត្រីនេះគេថាគាត់ទៀងទាថាឲ្យតឡាប្រពន្ធតាមមកគាត់អានឹងគឺអ៊ូឡាម៉ាបានលើកឡើងហើយថាវាមិនមែនជាលក្ខខណ្ឌមួយត្រឹមត្រូវទេប៉ុន្តែរូបភាពដែលយើងបានឧទាហរណ៍គឺរូបភាពទី1រូបភាពទី2ថាមិនអនុញ្ញាតឲ្យបរោះដែលរៀបការជាមួយគាត់នឹងយកគូសាប្រថែមទៀតទេ ដែលរូបភាពទី3អនុញ្ញាតថាចាត់ទុកថាជារូបភាពដែលយើងឧទាហរណ៍មេរីកន្លងនេះគឺដែលខាតមិនអនុញ្ញាតឲ្យយកកូនរបស់គាត់ឬក៏សមីខ្លួនកូនស្រីនេះខ្លួនឯងដែលបានអនុញ្ញាតថាគាត់នឹងមិនចេញពីភូមិអភិផ្ទះរបស់ម្ដាយរបស់គាត់ទេពេលដែលរៀបការហើយគេសុំដាក់លក្ខខណ្ឌនឹងឬក៏មិនចេញពីប្រទេសទេបើសិនជារៀបការជាកិច្ចព្រមរៀបការឬក៏ក្នុងរូបភាពនៃការលុយកាក់ចំនួនកំណត់ណាមួយ ឬក៏ប្រភេទលុយកាក់ណាមួយឧទាហរណ៍តែ4 5 7នេះវាស្ថិតនៅក្នុងមសាឡាមួយថាប្រសិនបើបរិសុទ្ធជាប្តីដែលនឹងរៀបការហើយធ្វើផ្ទុយអំពីលក្ខខណ្ឌនេះគឺគាត់ត្រូវតែឬក៏ស្ត្រីក៏មានសិទ្ធិក្នុងការមកខភាពការរៀបអភិវិពីរបស់គាត់ពីព្រោះស្ត្រីនឹងមិនអនុញ្ញាតឲ្យធ្វើដូចនេះទេប្រសិនបើលក្ខខណ្ឌនោះត្រូវបានគ្រប់គ្រប់សព ប៉ុន្តែបើសិនជាបរិសុទ្ធជាប្តីគាត់ដើរផ្ទុយពីលក្ខខណ្ឌដែលគាត់បានសន្យាគឺស្ត្រីមានសិទ្ធិក្នុងការបំផ្លាញឬក៏ការយ៉ាងណាលុបការរៀបអភិវិបាលព្រោះគាត់មិនមានសិទ្ធិទេបើសិនមកគេត្រូវតែបើសិនគេខាងប្រុសធ្វើខុសលក្ខខណ្ឌគឺគាត់មានសិទ្ធិប៉ុន្តែបើក្នុងករណីបរិសុទ្ធធ្វើខុសបរិសុទ្ធជាប្តីរបស់គាត់ធ្វើខុសលក្ខខណ្ឌដែលបានសន្យាតែស្ត្រីនឹងគាត់ទម្លាក់សិទ្ធិរបស់គាត់មានសិទ្ធិក្នុងការ ធ្វើមកភាពអ្វីដែលបានសន្យាគាត់បែរទៅជាយល់ព្រមយល់ព្រមទៅតាមអ្វីដែលប្តីរបស់គាត់បានធ្វើខុសកិច្ចសន្យាក៏ដោយអានឹងជារឿងរបស់គាត់ព្រោះពេលនេះសិទ្ធិរបស់គាត់ក្នុងការធ្វើមកភាពនៅអ្វីដែលគាត់បានឯកភាពនេះឬក៏គាត់រក្សាការយោគយល់ទៅលើប្តីរបស់គាត់ហើយគាត់រក្សាការរស់នៅជាមួយគ្នានេះគឺសិទ្ធិរបស់គាត់អញ្ចឹងនេះគឺជាមសាឡាមួយចំនួនដែលអ៊ូឡាម៉ាបានដឹកឡើងនេះ គឺដើម្បីឲ្យបង្ហាញឲ្យច្បាស់ថាអ្នកដែលដាក់លក្ខខណ្ឌគឺមានសិទ្ធិប៉ុន្តែត្រូវតែលក្ខខណ្ឌស្របតាមអ្វីដែលអល់ឡោះជាម្ចាស់រីដហើយនឹងជាករីរបស់អល់ឡោះពុទ្ធសុបហានតាឡារីដហើយហាហ្សាវ៉ាសសាឡាមនប៊ីជីណាមូហាំមឌីវ៉ាអាលីវ៉ាសហាបីអ៊ីម៉ាអ៊ីនសាឡាមូអាឡៃគុមរ៉ាហ្មាតុលឡោហិតាអាឡាវ៉ាបារកាតុ